ម៉ែបងប្អូនអ្នកគ្នាបាទជួបជាមួយនឹងខ្ញុំបាទជាថ្មីម្ដងទៀតនៅក្នុងផ្ទះបាយចល័ត Kim KH Kitchen បាទក្នុងសប្តាហ៍នេះគឺខ្ញុំនឹងមានមុខម្ហូបដែលថ្មីមួយបែបទៀតហើយសម្រាប់បង្ហាញជូនពុកម៉ែបងប្អូនទាំងអស់គ្នានេះណែបងប្អូនឃើញទេនេះគេធម្មជាតិបាទបន្ទាប់ពីភ្លៀងធ្លាក់មកមួយមេធំមកគឺបានកែប៉ុណ្ណេះបងប្អូនបាទអញ្ចឹងចង់ដឹងថាតើកង្កែបយកទៅធ្វើអីខ្លះទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទអញ្ចឹងបងប្អូនបានឃើញហើយនៅខាងមុខខ្ញុំនេះគឺប្រភេទម្សៅបំពងដែលលាយដោយរូបខ្ញុំបាទផ្ទាល់តែម្ដងសម្រាប់បងប្អូនដែលធ្វើអាជីវកម្មទៅលើគ្រឿងអាហារបំពងចង់បានរូបមន្តអាចខមមិនបាននៅខាងក្រោមវីដេអូបាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេលវេលាយូរតោះទៅធ្វើកង្កែបបំពងម្សៅជាមួយនឹងខ្ញុំបាទទាំងអស់គ្នាអញ្ចឹងជំហានដំបូងគឺយើងធ្វើការដួសម្សៅបំពងរបស់យើងបាទគឺខ្ញុំប្រើ5ស្លាបព្រាបាយតមកយើងធ្វើការដាក់ជាមួយនឹងទឹកស្អាតរបស់យើងចំនួន 150 ml ដើម្បីលាយជាមួយនឹងម្សៅបំពងរបស់យើងណាបាទដាក់ល្មមទៅចាំពេលស្ទើរយើងថែមទៀតដាក់ចូលជាមួយនឹងពងទារបស់យើងមួយគ្រាប់នេះមកហើយយើងធ្វើការកូរច្របល់វាបន្ថែមទៀតដើម្បីឲ្យវាចូលគ្នាជាល្បាយតែមួយបាទនិយាយទៅមុខម្ហូបនេះគឺផ្ដោតទៅលើគ្រឿងផ្សំរបស់យើងគឺប្រភេទម្សៅបំពងអញ្ចឹងកាលណាដែលយើងជ្រើសរើសយកម្សៅបំពងត្រូវគឺស្រួយតែម្ដងតែបើមិនជាយើងរើសអត់ត្រូវទេគឺអត់ស្រួយទេបងប្អូនណាការលាយម្សៅក៏ជាផ្នែកសំខាន់ដែរបងប្អូនណាត្រូវលាយវាឲ្យចូលម៉ត់ល្បាយតែមួយណាបងប្អូននេះសំខាន់គឺមិនខាប់ពេកមិនរាវពេកមកល្មមបាទបន្ទាប់ពីធ្វើការលាយម្សៅហើយគឺយើងដាក់ខ្ទះឲ្យក្តៅហើយយើងធ្វើការចាក់ប្រេងចូលមកល្មមបងប្អូនណាអញ្ចឹងយើងចាក់ប្រេងហើយយើងទុកឲ្យវារៀងក្តៅបន្តិចចាំយើងធ្វើការជ្រលក់កង្កែបចូលម្សៅធ្វើការបំពងអញ្ចឹងបន្ទាប់មកយើងធ្វើការយកកង្កែបរបស់យើងជ្រលក់ចូលម្សៅបាទបងប្អូនកង្កែបរបស់ខ្ញុំដែលខ្ញុំយកមកនេះគឺមិនធំពេកទេបងប្អូនគឺជារបស់ធម្មជាតិបាទគឺរកដោយបែបធម្មជាតិពិតកង្កែបស្រែរបស់យើងណាអញ្ចឹងអត់ទៅជាធំមិនប្រមាណទេដោយសារតែយើងគិតគូរទៅលើសុខភាពម្ហូបអាហារការហូបចុករបស់យើងណាបាទគឺស្រឡាញ់ធម្មជាតិរស់បានយូរបាទចឹងយើងអាចធ្វើការបន្ថយភ្លើងបន្តិចណាបងប្អូនដើម្បីឲ្យកង្កែបរបស់យើងឆ្អិនតាមដំណើរឲ្យវាស្រួយចឹងយើងធ្វើការដាក់កង្កែបជ្រលក់ជាមួយនឹងម្សៅរបស់យើងដើម្បីឲ្យវាចូលជាតិមកណាម្ហូបកង្កែបបំពងម្សៅនេះគឺអត់ពិបាកស្មុគស្មាញអីច្រើនទេគឺងាយស្រួលក៏ថាយើងអាសាមើលណាបងប្អូនណាយើងអាចទុកចោលបានទេតែកាលណាផ្លិចតាមបន្តិចគឺអាចខូចបាទសម្រាប់ជុំទី1គឺមួយខ្ទះនេះគឺបានឆ្អិនហើយបងប្អូនណារៀងក្រហមស្រួយមើលទៅតំណងនេះអញ្ចឹងយើងធ្វើការស្រង់ដាក់ឲ្យវាស្រក់ខ្លាញ់យើងធ្វើការបំពងជុំទី2ម្ហូបនេះងាយស្រួលទេបងប្អូនណាតែហានិភ័យបន្តិចបំពងគឺត្រូវប្រយ័ត្នបងប្អូនណាอย่าខ្ទាតមកត្រូវមុខត្រូវមាត់អីអាលៀចឹងយើងធ្វើការប្រែត្រឡប់វាមកឥឡូវនេះកង្កែបបំពងរបស់យើងជុំទី2គឺឆ្អិនហើយយើងធ្វើការដាក់វាឲ្យស្រក់ខ្លាញ់បន្ទាប់ពីទុកឲ្យស្រក់ខ្លាញ់ហើយយើងធ្វើការចាប់ដាក់ចូលចានដេក័ររបស់យើងមកអាហារហូបចុកប្រចាំថ្ងៃរបស់យើងសំខាន់ណាបងប្អូនចាក់ទៅមួយការហូបចុកអញ្ចឹងបើយើងចេះរៀបចំវាឲ្យវាមានសោភ័ណភាពទៅក៏យើងចង់ញ៉ាំហើយញ៉ាំទៅញ៉ាំដោយគេហៅថាដោយក្តីរីករាយសប្បាយចិត្តអញ្ចឹងទៅឈ្ងុយមែនតើគ្រាន់តែហិតក្លិនគឺគួរឲ្យចង់ញ៉ាំតែម្ដងបងប្អូនមើលទៅគឺប្រកាសជាស្រួយហើយឆ្ងាញ់ជាប់មាត់ជាប់ចិត្តតែម្ដងឥឡូវនេះបាទគឺតកតងជាមួយនឹងការបង្ហាញពីវិធីធ្វើកង្កែបបំពងម្សៅរបស់យើងគឺបានឈានមកដល់ទីបញ្ចប់បាទដោយដែលខ្ញុំបានបង្ហាញជូនអញ្ចឹងគឺរូបមន្តគឺងាយខ្លីយើងបានមុខម្ហូបមួយដែលថ្មីឆ្ងាញ់ប្លែកបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចង់ធ្វើកង្កែបបំពងអាចសាកល្បងជាមួយនឹងវិធីនេះបានហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយ like ជួយ share comment ទាំងអស់គ្នាដើម្បីទទួលបាននៅវីដេអូចម្អិនម្ហូបថ្មីប្លែកប្រចាំសប្តាហ៍ជួបគ្នាជាមួយនឹងខ្ញុំបាទនៅវីដេអូបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាយបាយ